នសម្រាប់វគ្គនេះគឺជាវគ្គកិច្ចសម្ភាសជាមួយនឹងភិក្ខុមុនីបុព្វតោសុធីវីគង់នៅវត្តមហាមន្ត្រីប្រធានបទការអប់រំផ្លូវចិត្តដូច្នេះសូមតាមដាននៅកិច្ចសម្ភាសនេះសម្រាប់ពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណនិងសូមជម្រាបលាក្នុងពុទ្ធសាសនាបើនិយាយអំពីតោសៈឬកំហឹងឬគំនុំឬក៏ថាការស្អប់ការរើសអើងការមិនពេញចិត្តគ្នាហ្នឹងដោយសារយើងមានតោសៈនៅក្នុងខ្លួនហើយតោសៈហ្នឹងវាជាមេរោគជាមេកិលេសមួយនៅក្នុងចំណោមកិលេសទាំង3យ៉ាងហៅថាលោភៈតោសៈមោហៈហើយការអប់រំចិត្តនៅក្នុងពុទ្ធសាសនាទាំងមូលហ្នឹងគឺដើម្បីកម្ចាត់បងនៅវត្ថុ3ហ្នឹងឯងដែលជាអកុសលមូលដែលជាមេរោគបង្កឲ្យយើងកើតនៅរឿងរ៉ាវផ្សេងប្រព្រឹត្តនៅអំពើបាបផ្សេងដោយសារតែយើងមានអកុសលមូល3ហ្នឹងឯងឬគល់នៃអំពើអាក្រក់3នៅក្នុងចិត្តហ្នឹងកាលណាយើងដករំលើងអាហ្នឹងអស់ទៅសេចក្តីសុខឬការប្រព្រឹត្តការមិនប្រព្រឹត្តកំហុសហ្នឹងនឹងអាចទៅរួចនៅពេលដែលយើងបានរំលាយនៅឫសគល់នៃលោភៈទោសៈមោហៈអញ្ចឹងព្រះអង្គសម្ដែងថាបើយើងចង់កម្ចាត់នៅទោសៈតលចម្រើននៅមេត្តាធម៌មានន័យថាការស្រឡាញ់ការរាប់អានការស្និទ្ធស្នាលឬក៏ថាសេចក្តីស្រឡាញ់ដោយឥតព្រំដែនមានន័យថាទោះបីជាបុគ្គលនឹងយើងអត់ពេញចិត្តក៏ដោយមិនធ្វើអ្វីដែលធ្វើឲ្យយើងសប្បាយចិត្តឬក៏ថាធ្លាប់ធ្វើបាបយើងបៀតបៀនយើងដោយប្រការណាមួយក៏ដោយបើកាលណាយើងចម្រើនមេត្តាធម៌គឺសេចក្តីស្រឡាញ់ដោយអត់មានព្រំដែនទៅទោះបីជាសត្រូវក៏ដោយមិត្តក៏ដោយបុគ្គលណាក៏ដោយមិនមែនជាញាតិរបស់យើងក៏ដោយគឺថាគេសុទ្ធតែចង់បានសេចក្តីសុខទាំងអស់អញ្ចឹងទៅយើងគិតដល់ចំណុចហ្នឹងទៅយើងពង្រីកនៅផ្លូវចិត្តរបស់យើងឲ្យកាន់តែទូលំទូលាយពុទ្ធសាសនាលោកហៅថាមេត្តាភាវនាគឺការចម្រើនរឿយនៅសេចក្តីស្រឡាញ់ឥតព្រំដែនមិនមែនសេចក្តីស្រឡាញ់បែបរាគៈដែលជាប់ជំពាក់ដោយកាមតណ្ហាកិលេសទេគឺថាសេចក្តីស្រឡាញ់មេត្តានេះប្រៀបដូចជាម្ដាយឪពុកស្រឡាញ់កូនអញ្ចឹងគឺថាទោះបីកូននឹងធ្វើខុសយ៉ាងណាគ្រាន់តែថាឲ្យឬក៏ថាខឹងអីជេរផ្លេតប៉ុន្តែដើម្បីឲ្យកូននឹងបានល្អប៉ុន្តែមិនទៅតបតមិនទៅគុំគួនមិនទៅបៀតបៀនឲ្យកូននឹងវិនិច្ឆ័យទេអាហ្នឹងទៅសេចក្តីស្រឡាញ់បែបហ្នឹងគេហៅថាសេចក្តីស្រឡាញ់បែបមេត្តាគឺស្មោះបរិសុទ្ធដោយអត់ចង់បានអីជាការតបស្នងមកវិញទេអញ្ចឹងយើងត្រូវពង្រឹងឬក៏ចម្រើននៅមេត្តាភាវនានឹងឲ្យបានរឿយដើម្បីធ្វើចិត្តរបស់យើងនឹងអស់នៅការស្អប់ពើមចំពោះបុគ្គលដទៃបាទអញ្ចឹងតកតងទៅនឹងការអប់រំផ្លូវចិត្តតាមបែបពុទ្ធសាសនានៅក្នុងពុទ្ធសាសនាលោកសំដៅដល់មេរៀនដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ចែករំលែកព្រះអង្គទ្រង់ផ្ដល់ឲ្យសាវកហើយមេរៀនហ្នឹងមិនជាអ្វីដតីអំពីបញ្ហាជីវិតដែលលោកធ្លាប់ជួបប្រទះទេកាលដែលព្រះអង្គមិនទាន់បានត្រាស់ដឹងហ្នឹងក៏ព្រះអង្គចំណាយពេល6ព្រះវស្សា6ឆ្នាំធ្វើទុក្ករកិរិយាដើម្បីស្វែងរកនៅសច្ចធម៌ហ្នឹងឯងហើយនៅពេលដែលលោកបានត្រាស់ដឹងនៅផ្លូវកណ្ដាលឬក៏ហៅថាអរិយអដ្ឋង្គិកមៈដែលមានអង្គ8ហ្នឹងជាវិធីតែមួយគត់ដែលញ៉ាំងឲ្យព្រះសម្មាសម្ពុទ្ធនឹងបានត្រាស់ដឹងដោយបរិបូរណ៍ពិធីកណ្ដាលនេះចង់និយាយដូចរឿងរ៉ាវជីវិតរបស់យើងអញ្ចឹងយើងមិនអាចឆ្វេងនិយមឬក៏ស្ដាំនិយមទេមានន័យថាមិនតឹងពេកមិនធូរពេកគឺដើរផ្លូវកណ្ដាលឬក៏អាចមានន័យថាលះបង់នៅការសបាយជាប់ជំពាក់ងប់ងល់នៅក្នុងកាមវត្ថុទាំង5ភាសាបាលីលោកហៅថាកាមសុខាលិកានុយោគៈហើយមួយទៀតគឺលះបង់នៅការធ្វើបាបខ្លួនឯងតឹងរឹងខ្លាំងពេកបៀតបៀនរូបរាងកាយដែលជាការឈឺឥតអំពើឥតប្រយោជន៍នឹងលះបង់ផ្លូវពីហ្នឹងដែលជាអន្តធម៌ហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ស្វែងរកឃើញនៅផ្លូវកណ្ដាលដែលលោកឲ្យឈ្មោះថាមជ្ឈិមាបដិបទាឬក៏អដ្ឋង្គិកមៈដែលមានអង្គ8មានការគិតត្រូវការនិយាយត្រូវការពោលវិចារការព្យាយាមត្រូវការសមាធិត្រូវការតម្កល់ចិត្តត្រូវការចិញ្ចឹមជីវិតត្រូវអីជាដើមទាំងអស់មាន8ចំណុចអញ្ចឹងចំណុចទាំងអស់ហ្នឹងសុទ្ធតែជាវិធីដែលយើងអាចយកមកអប់រំចិត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់យើងហើយបានសេចក្តីសុខសេចក្តីចម្រើនប៉ុន្តែបាននិយាយចូលអង្គធម៌អញ្ចឹងរៀងជ្រៅបន្តិចអញ្ចឹងអាត្មាចង់និយាយឲ្យងាយយល់វិញសម្រាប់យុវវ័យយុវជនយើងដែលគាត់ពុំបានសិក្សាស៊ីជម្រៅនៅក្នុងទ្រឹស្ដីពុទ្ធសាសនាទេថាការអប់រំចិត្តនៅក្នុងពុទ្ធសាសនានេះវាគឺជាកត្តាចាំបាច់ណាស់សម្រាប់មនុស្សគ្រប់គ្នាពីព្រោះមនុស្សយើងត្រូវបានគ្រប់គ្រងដោយចិត្តត្រូវបានដឹកនាំដោយចិត្តហ្នឹងជាអ្នកដឹកនាំណា
năng cái hai tha mình nô bột bèn cái mì thì sao mà lấy á miền chật đào môn chia bát thiền chẳng dân kết ấy có chật nè kết hai dân phơi sự cam một hiệp ấy ở vậy muối tam để dạ cái rồi có dân pol vi cha dân để dễ đấy có miền chật nó chỉ nè phải chia đây chẳng bà sân chia chật nó kết ắt là ó ca để dễ bà dân máu vì dân mạch tập cua bao cái rồi có thá mình bò để sật mình là ó hãy đo tùng vơ đây vơ máu có khâu tiệt chẳng chật nó chia chỉ nè bắt đai mình tầng ó chỉ nè cột cờ ở vậy vậy tầng ó được nông chỉ vật bà dân năng nông Phật giáo ná lục này dây tha nông dân cùng bị thiệt pì nè cứ niêm hay năng rụp niêm nó sầm đại đỏ chất hay rụp nó cứ sa được tiền cài pì nó đại chụp nấy thông được nông chỉ vật bằng nông dân hay đợt pê để dân độ chất rồi độ và nhiên trên tới dân mày rụp cài dân nó với tới chia xạ sập áp đăng này từng chân đầy dân lư dân đăng rương sập cướp đăng ở đăng ở cọ sọc rồi tục sờ bài rồi có cái tục ấy cướp sập bẹp giang nó cứ đòi làm nát đấy chất để dân miền là nông chỉ vật nè và đọt là chất chánh bị bạt hay chẳng hay trăng nít trong bằng hai thà chất nít cứ chia cật ta sầm khăn để dân từ vực hạt từ lót đầm từ bằng riêng với bàn là ọ được pe để chất năng từ bàn tu miền đây là ọ hay Việt Nam sẽ cái đây sọc ở dân là nông chỉ vật bị trăm ngày ưu ti ho tha bậc cô class quạt miền ca thập bờ ram stress tràn trong ca nghe trong ca tới hành tê như rô riel trong ca quạt sơ miền khăn tây quạt treo chai trong ca tới quạt chập bạ tật chất trong ca tới bậc cô chập chưa kê chập chanh bao kê về miền rương tràn chân từ anh đang bành hà năng đại thà lực nông chỉ vật luôn nơi bao giờ nắng chất nắng về nghề nắng chụp bật tẹt nơi rương ở nắng đây xa tây ca mình bàn ọp rúm mình bàn vật hạt chẳng được nông Phật giáo ná và ông bắt đầu sòng khăn na từ lời cả ở vùng chật bị prua bà chật nâng mình bàn ở vùng ấy là ở trời phơi thế Việt Nam dân lẹ phơi chỉ vật bà dân có bàn sẽ cái đấy sọc ai khôi anh nào cốt bông bên anh nào cốt là ở tiệt nhé chẳng ba này dây dòng pi vị thi sa này cả ở vùng chật với nông Phật giáo ná miền tràn miền tăng bị ca rẽ xa sờ lấy chợ đám đôi chia rẽ xa sờ pram ấy chui tràn mình tên vậy chui mình men tha thôi chật ngọc từng ở hay về to từ miền Samadhi vấn đề sờ lắng vi chia cả ta muối thôi ở cài năng vị cha rồi bao giờ nó ngọc đồng ngọc sừng ruộng đó là cài hay năng vị cha năng sừng ruộng tới vi chia upakara upatham đó là cả uprum chật đôi mình nước này dân chẳng ngang chẳng ra tới Samadhi với bà từ coi Samadhi ấy nợ sọc ấy của bạn coi bật này tập hẻm một tí câu phải bạ này chẳng bà sân chia rẽ xa sờ pram miền ca về chạ nơi ca mình biết biên chỉ vật mình lùi mình bật khóc nông cam mình bầu bịa cả họ mình xài kêu sờ vầng ấy năng chứ đọc về từ bậc cô năng từ Samadhi từ chùm ra ơn Samatha Vipassana tới về chạp bàn về upatham chẳng á chẳng trong này dây sừng khai màu vinh thà cả ọp rùm chật năng cứ sầm khăn na là khung bậc Phật giáo náโดย đạiព្រះសម្មាសម្ពុទ្ធបានបង្រៀន45ព្រះវស្សានោះគឺបង្រៀនទៅរឿងអប់រំចិត្តនឹងឯងឲ្យយើងធ្វើយ៉ាងណាការរស់នៅក្នុងជីវិតប្រចាំថ្ងៃហ្នឹងឲ្យចេះប្រើឧបាយនៃប្រាជ្ញាមិនមែនប្រើតែកម្លាំងទេព្រោះហើយឲ្យយើងចេះថ្លឹងថ្លែងរឿងរ៉ាវនៅក្នុងជីវិតសំខាន់ណាស់គឺរឿងរក្សាចិត្តរបស់យើងឲ្យមានលំនឹងមានន័យថាមនុស្សដោយច្រើននៅក្នុងជីវិតប្រចាំថ្ងៃហ្នឹងច្រើនផ្អៀងទៅម្ខាងបើថាសបាយទៅសបាយជុលអញ្ចឹងទៅដល់ពេលសបាយជុលទៅវានាំរឿងអីផ្សេងអាសគិតហៅសបាយខ្លាចយទុកណាដល់ពេលអ្នកខ្លះទៅជួបរឿងអាក្រក់ជួបគុណវិបត្តិអញ្ចឹងទៅធ្លាក់ទឹកចិត្តបាក់ទឹកចិត្តអន្ទះអន្ទែងតោសៈរោរាក្តៅកាហាយអញ្ចឹងទៅក៏គាត់មានបញ្ហាខាងតោសៈហ្នឹងទៅបកទៅជារឿងផ្សេងដល់បុគ្គលដទៃរហូតដល់សង្គមទៀតទៅក៏មានអញ្ចឹងទៅយើងព្យាយាមទប់អារម្មណ៍នឹងពីរហ្នឹងឲ្យបានបើសបាយកុំសបាយពេកកុំឲ្យភ្លេចខ្លួនត្រូវមានសតិបើថាកើតទុកក៏កុំឲ្យតក់ស្លុតកុំឲ្យអស់សង្ឃឹមរហូតដល់បាក់ទឹកចិត្តទៅសម្លាប់ខ្លួនឬក៏ទៅបង្កអំពើអសន្តិសុខអីដល់អ្នកដទៃហ្នឹងគឺថាយើងរៀនរក្សាលំនឹងពីនឹងឲ្យបានដោយឧបេក្ខាចិត្តក្នុងពុទ្ធសាសនាលោកហៅថាឧបេក្ខាអញ្ចឹងរឿងរ៉ាវនៅក្នុងជីវិតរបស់យើងហ្នឹងវាស្មុគស្មាញច្រើនប៉ុន្តែបើសិនជាយើងមានបញ្ញាបើយើងចេះអប់រំចិត្តរបស់យើងធ្វើយ៉ាងម៉េចឲ្យវាមានលំនឹងរឿងរ៉ាវទាំងឡាយក៏វានឹងល្អប្រសើរសម្រាប់យើងដូចបងបើកឡានបើកម៉ូតូអញ្ចឹងណាតាមផ្លូវវាលេងអីនឹងមានកលុកមានកហុកមាន
អ្វីនៅពីមុខដែលយើងត្រូវបើកជិះបើកអីអញ្ចឹងណាប៉ុន្តែនៅពេលដែលដល់កន្លែងកុហកយើងដឹងតែកន្លែងហ្នឹងកលុកអញ្ចឹងត្រូវបន្ថយលបឿនឬក៏ថាបើកសឹមនៅពេលដែលយើងឆ្លងកាត់កលុកឆ្លងកាត់ផុកហ្នឹងទៅដូចគ្នានៅក្នុងជីវិតបើយើងជួបប្រទះនៅរឿងដែលយើងមិនសប្បាយចិត្តរឿងកើតទុក្ខគុណវិបត្តិឧបសគ្គផ្សេងយើងត្រូវសន្សំកាលណាយើងទៅអត់មានការអប់រំចិត្តអត់មានការត្រៀមខ្លួនទេយើងវឹងទៅវាអាចធ្លាក់កលុកមានបញ្ហាណាការសបាយដូចគ្នាបើសិនជាយើងអត់ចេះទប់ការសបាយរបស់យើងកុំឲ្យសបាយជ្រុលពេកទេវានឹងបង្កបញ្ហាច្រើនជាងនឹងសបាយខ្លាចជាទុកអញ្ចឹងដូចគ្នានឹងការបើកឡានបើកម៉ូតូអញ្ចឹងកន្លែងណាយើងដឹងថាកលុកយើងបន្ថយលបឿនឬក៏ថាយើងដកឃ្លាឬក៏យើងបើកជិះអញ្ចឹងណាអញ្ចឹងចង់និយាយវិញតម្លៃអប់រំចិត្តនេះគឺវាស្ថិតនៅត្រង់ការរក្សាចិត្តឲ្យមានលំនឹងកុំឲ្យចិត្តរបស់យើងឆាប់តក់ស្លុតពេកណាជួបរឿងអីចឹងទៅតក់ស្លុតទៅផឹងអស់សង្ឃឹមកើតទុកស្លាប់ខ្លួនអីចឹងទៅដល់សបាយជ្រុលទៅខ្សែគប់ខុសទៅគ្រឿងញៀនទៅស្រីស្រាលបែងអីចឹងទៅដែលផ្លូវពីរហ្នឹងដែលព្រះអង្គឲ្យលះផ្លូវកដាលគឺលះពីរហ្នឹងអញ្ចឹងយើងដើរផ្លូវកដាលហើយរៀនរក្សាចិត្តរបស់យើងឲ្យមានលំនឹងដល់ពេលចិត្តរបស់យើងមានលំនឹងគំនិតបញ្ញាស្មារតីរបស់យើងក៏ភ្លឺស្វាងហើយយើងមើលអីជាក់យើងធ្វើអីច្បាស់ល្អអញ្ចឹងទៅជីវិតរបស់យើងជោគជ័យហើយមានសេចក្តីសុខ